មត្ថរតនតយសៈខ្ញុំព្រះអង្គម្ចាស់សូមនមស្ការក្រាបថ្វាយបង្គំឧទ្ទិសដៅចំពោះព្រះជុំ3នៃព្រះត្រៃរតន៍គឺគុណព្រះពុទ្ធរតន៍1គុណព្រះធម្មរតន៍1និងគុណព្រះសង្ឃរតន៍1ដោយសេចក្តីជ្រះថ្លានិងដោយសេចក្តីគោរពសពសពកាលសពវេលាសូមនមស្ការក្រាបថ្វាយបង្គំចំពោះសម្តេចព្រះសង្ឃរាជទាំងពីរគណៈមន្ត្រីសង្ឃបថេរានុថេរៈគ្រប់ព្រះអង្គគ្រប់ឋានានុក្រមទូទាំងប្រទេសដោយសេចក្តីគោរពខ្ញុំកណាខ្ញុំបាទឌុងចន្ទនីសូមធ្វើការស្រឡាញ់រាប់អានចំពោះសាវនិកជនជួនរួមជាតិរួមសាសនាឧបាសកឧបាសិកាលោកយាយលោកតាបងប្អូនប្រុសស្រីយុវជនយុវតីកុមារាកុមារីកម្មករកម្មការនីជួនរួមជាតិទាំងអស់ដោយសេចក្តីស្រឡាញ់រាប់អានផងដែរនៅថ្ងៃនេះជាថ្ងៃសោក700រនោចខែទុតិយាសាទឆ្នាំចសម្រិទ្ធស័កពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី3ខែសីហាឆ្នាំ2018ផោសាធាវោបពុទ្ធសាធុសបរសិជនបងប្អូនប្រុសស្រីលោកយាយលោកតាផងទាំងឡាយនៅថ្ងៃនេះខ្ញុំកណាខ្ញុំបាននឹងលើកពីប្រវត្តិពុទ្ធសាវិកាយកមកប្រកាសសម្ដែងជាបន្តទៅទៀតនិងនិទានចៃជូនទៅដល់ពជាពុទ្ធបរិស័ទក្រននឹងបានស្ដាប់នៅប្រវត្តិរឿងរ៉ាវរបស់មាតុក្រៀមគឺមនុស្សស្រីចំនួនព្រះសម្មាសម្ពុទ្ធដែលទៅបួសជាភិក្ខុនីក្នុងព្រះពុទ្ធសាសនាប្រវត្តិរបស់ព្រះនាងមហាពជាបតិកោតមីចឹងវគ្គ3ជាប់ថ្ងៃនេះចូលដល់ភាគ4ចូលដល់ភាគ4ណាទៀតណាដល់ម្សិលមិញហ្នឹងដល់កន្លែងភិក្ខុទាំងឡាយឃើញនាងមហាបជាបតិកោតមីដែលបួសនៅក្នុងពុទ្ធសាសនាហើយក៏មានការរិះគន់ដោយប្រការផ្សេងផ្សេងបានពុទ្ធអង្គទ្រង់បានត្រាស់ប្រកាសសម្ដែងអំពីបុគ្គលណាជាអ្នកប្រព្រឹត្តធ្វើនៅអំពើល្អទៅដោយផ្លូវកាយផ្លូវវាចានិងផ្លូវចិត្តបុគ្គលនោះឈ្មោះថាជាព្រាហ្មណ៍ហើយអ្នកណាប្រព្រឹត្តអាក្រក់ទៅដោយកាយវាចាចិត្តមិនមែនជាព្រាហ្មណ៍ទេមិនមែនជាព្រាហ្មណ៍ទេតែបើអ្នកណាលះអំពើទុច្ចរិតកាយទុច្ចរិតវាចីទុច្ចរិតនិងមโนទុច្ចរិតតថាគតទ្រង់ហៅអ្នកនោះថាជាព្រាហ្មណ៍ជាមនុស្សដ៏ប្រសើរពីអថាព្រាមនៅក្នុងព្រះអធកថាលោកបានបញ្យលអំពីព្រះខ័យណាស្របដែលលោកលះបងនៅអកុសលកម្មបតលះបងកិលេសចេញពីដួងចិត្តរបស់លោកអញ្ចឹងមហាបជាបតិកោតមីដែលបានបួសហើយគឺប្រតិបត្តិធម៌ល្អជាឧបសម្បទាឧបសម្បទាបួសនៅក្នុងពុទ្ធសាសនាមិនមែនជាសក្កមាណាទេព្រះអង្គអនុញ្ញាតឲ្យមានទុក្រៀមបួសតាល់តែប្រតិបត្តិតាមគរុធរទាំង8ប្រការមនុស្សស្រីទូបីបួស100ឆ្នាំយ៉ាងណាតែបើសិនជាមនុស្សប្រុសទៅបួសជាភិក្ខុតាមមួយថ្ងៃមនុស្សស្រីនឹងក៏ត្រូវមកថ្វាយអង្គមភិក្ខុបួសតាមមួយថ្ងៃនឹងដែរទូបីយើងជាស្រីបួស100ឆ្នាំយ៉ាងណាក៏ដោយនឹងព្រះអង្គលើកដំកើងមនុស្សប្រុសភិក្ខុអ្នកបួសក្នុងពុទ្ធសាសនា
ហើយព្រះអង្គទ្រង់សម្ដែងព្រះសទ្ធមតាំងនៅយូរបានបើសិនជាអត់មានស្រីទៅបួសអាចតាំងនៅយូរបានតែបើមានមនុស្សស្រីទៅបួសហើយតាំងនៅយូរមិនបានទេព្រះអង្គប្រៀបធៀបដូចជាដើមអំពៅដើមអំពៅកាលណាបើសិនជាអត់មានដង្កូវស៊ីទេអំពៅនឹងអាចរស់បានយូរតែបើមានដង្កូវមករករៀនហើយក៏អំពៅនឹងមិនអាចឋិតថេរបានយូរទេព្រះអង្គប្រៀបធៀបដូចជាស្រែស្រូវអញ្ចឹងបើមានកាចាប់មានអីមកបៀតបៀននៅស្រែនឹងក៏ស្រូវនឹងក៏អត់បានល្អនឹងអត់បានតាំងនៅយូរដូចជាដើមឈើអញ្ចឹងដែលមានវមកតោងអីក៏ដើមឈើនឹងក៏រស់មិនបានយូរប្រមាណដែរការអប់រំសាក់លបងនៅក្នុងគម្ពីរចូលវគ្គព្រះវិន័យ3ដកនៃភិក្ខុខន្ធកៈបានពោលដល់គ្រឿងស្លៀកពាក់ដណ្ដប់របស់ភិក្ខុនៃនឹងមាន5មនុស្សស្រីបុះហើយស្លៀកពាក់ទី1នឹងគឺសង្កដីទី2អតរាសង្កៈគឺចៃពោទី3នឹងគឺស្បងអន្តរាវាសកៈនិងទី4អតកៈសាដកសម្ពុតសម្រាប់ងូតទឹកភ្លៀងសង្កច្ចៈទី5ព្រះវិន័យសិលរបស់ភិក្ខុនៃនៅក្នុងគម្ពីរភិក្ខុនៃវិភាំងព្រះវិន័យ3ដកថាមាន331សិក្ខាបទនិងមនុស្សស្រីបបុះហើយជាភិក្ខុនៃមាន331សិក្ខាបទតែភិក្ខុមនុស្សប្រុសបុះមានតែ227សិក្ខាបទទេអញ្ចឹងមនុស្សស្រីមានសិក្ខាបទច្រើនជាងបានជារហូតមកដល់ពេលឥឡូវអត់មានភិក្ខុនៃត្រោត្រង់អត់បានត្រោត្រង់ភេទជាភិក្ខុនៃអត់បានវិន័យ3ដកនឹងមានតែ13ក្បាលទេមាន13ភាគអញ្ចឹងនៅថ្ងៃទីប្រមាណនេះខ្ញុំកណាជាមួយប្រគុណម្ចាស់ហីភិរមនឹងដង្ហែគម្ពីរបត្រៃ3ដកនឹងទៅប្រគេនប្រសង5វត្តមកវត្តមកជាប់មកវត្តមកជាប់នៅថ្ងៃ25ខែ8នឹងណាទៀតណា25ខែ8ទៅប្រគេនប្រសង់វត្តព្រឹមព្រៃស្រុកព្រៃឈូខេត្តកំពង់ចាមនឹងមកវត្តទៅនឹងមកវត្តទៀតវត្តនៅចិត្តវត្តព្រៃឈូនឹងចិត្តវត្តព្រៃឈូហើយវត្តមួយទៀតគឺនៅខាងបារាយខេត្តកំពង់ធំវត្តហាត់ថៃហៅវត្តពោវត្តទី4វត្តទី5គឺវត្តប្រាសាទ3ស្រុកស្ទួងកើតកំពង់ធំ3ដកសរុបទាំងអស់មាន110ភាគ110ក្បាលព្រះវិន័យមាន13ព្រះសូត្រមាន64ព្រះអភិធម្មមាន33ភាគឬក៏ហៅថា33ក្បាលអញ្ចឹងមកជាប់មាន110ក្បាលមកជាប់ណាស់ទៀតណាមកជាប់មាន110ក្បាលវិន័យ30ក្រាស់ក្រាស់ណាស់ទៀតវិន័យ3ដកនឹង13ក្បាលនឹងគឺលំអិតបើចង់លំអិតតល់តែមានអដ្ឋកថាបយលអដ្ឋកថានឹងគឺលោកបយលពីព្រះវិន័យពីបត្រៃ3ដកនឹងឲ្យយល់កាន់តងាយស្រួលគេហៅថាអដ្ឋកថានឹងមកជាប់ផ្សេងទៀតទៅព្រះអដ្ឋកថានឹង3ដកបើក្បាល20000រៀលពុទ្ធបរិស័ទមានសទ្ធាអាចចូលរួមនៅប្រមាណថ្ងៃទៀតនឹងខ្ញុំកណាដង្ហែទៅប្រគេនដល់ព្រះសង្ឃនឹង5ជាប់គឺ5វត្តទៅសម្រាប់នៅសៀមរាបមយមថ្ងៃទី26ត្រឡប់មកវិញលេងកោវត្តលេងអីហើយត្រឡប់មករាជធានីភ្នំពេញវិញអញ
និងធម្មយាត្រាបំពេញបុណ្យដង្ហែគម្ពីរបៃត្រៃបៃដកទៅប្រគេនដល់ព្រះសង្ឃចំនួន5វត្តស្មើនឹង3ដកចំនួន5ជាប់ឥឡូវចូលមកដល់រឿងវិន័យរបស់ភិក្ខុនៃនឹងមាន311សិក្ខាបទដោយបែងចែកជា7ពួកដូចមានសេចក្តីថាបរាជិកនឹងប្រែថាទី1អាបត្តិបរាជិកសម្រាប់ភិក្ខុនៃក៏ដោយបរាជិកនឹងប្រែថាអ្នកចាលចាញ់ជាឈ្មោះអាបត្តិដែលធ្ងន់បំផុតធ្វើឲ្យដាច់ភាវៈជាភិក្ខុនៃភិក្ខុនៃណាត្រូវហើយដាច់ភេទជាភិក្ខុនៃភិក្ខុក៏ដោយមនុស្សប្រុសជាភិក្ខុត្រូវដាច់ភេទបើចង់បួសវិញតើបួសសាមណេរបានត្រូវអាបត្តិបរាជិកមាន4មានសម្លាប់មនុស្សពលអួតអតរិមនុស្សធម៌ប្រព្រឹត្តមេធនធម៌លួចគេ5មាសកៈនិងគេហៅថាបាត់បរាជិកប្រែថាអ្នកចាលចាញ់អាបត្តិទី2គឺអាបត្តិសង្ឃាទិសេសប្រែថាប្រព្រឹត្តកន្លងមានសង្ឃកម្មខាងដើមជាឈ្មោះអាបត្តិរងពីអាបត្តិបរាជិកអាបត្តិសង្ឃាទិសេសនិងអាបត្តិបរាជិកនេះគឺជាគរុការបត្តិអាបត្តិដ៏ធ្ងន់ភិក្ខុអង្គណាត្រូវសង្ឃាទិសេសត្រូវចូលបរវសកម្មសង្ឃាទិសេសនឹងដូចភិក្ខុប្រព្រឹត្តទឹកអសុចិឲ្យចេញទឹកកាមនឹងឲ្យចេញត្រូវសង្ឃាទិសេសភិក្ខុនៃក៏ដោយតែឲ្យកម្រើកទឹកកាមអីចេញនឹងគឺត្រូវអាបត្តិសង្ឃាទិសេសប្រែថាប្រព្រឹត្តកន្លងមានសង្ឃក្នុងកម្មខាងដើមធ្វើបរវសកម្មនឹងមាន17សិក្ខាបទអាបត្តិបរាជិករបស់ស្ត្រីនឹងមាន8សិក្ខាបទហើយអាបត្តិសម្រាប់ភិក្ខុនឹងមានតែ4នៃបរាជិកអញ្ចឹងមនុស្សស្រីនឹងលើសមនុស្សប្រុសរហូតទៅដល់4ទី3អាបត្តិនិស្សគិយបាចិត្តយៈប្រែថាការប្រព្រឹត្តកន្លងដែលញ៉ាំងកុសលឲ្យធ្លាក់ចុះដែលធ្វើឲ្យលះបង់ទ្រព្យគឺត្រូវលះបង់ទ្រព្យដែលធ្វើឲ្យត្រូវអាបត្តិមុនទើបដាច់អាបត្តិគឺសំដែងកំហុសរបស់ខ្លួនដើម្បីដោះទោសនៅក្នុងផ្លូវវិន័យបានដោយស្បងជីពោអញ្ចឹងលោកកឡងរាត្រីអញ្ចឹងត្រូវនិស្សគីអីចឹងទៅនិស្សគីយបាចិត្តយៈតលតលះរបស់នឹងទើបអាចរួចអាបត្តិទី4អាបត្តិបាចិត្តយៈប្រែថាការប្រព្រឹត្តកន្លងដែលធ្វើកុសលឲ្យធ្លាក់ចុះហៅពេញសេចក្តីថាសុទ្ធិកបាចិត្តយៈប្រែថាបាចិត្តយៈមានរហូតទៅដល់166សិក្ខាបទសម្រាប់ភិក្ខុនៃបើនិស្សគីបាចិត្តយៈនឹងមានតែ30សិក្ខាបទទេទី5អាបត្តិបាដេតេសនិយប្រែថាគប្បីសំដែងចេញលោកត្រូវហើយសំដែងចេញនឹងមាន8សិក្ខាបទនឹងខ្ញុំកណាខ្ញុំបានបាច់ពយលពិសដាអីទេទី6សិក្ខាយវត្តប្រែថាវត្តដែលត្រូវសិក្សាមាន75សិក្ខាបទសិក្ខាយវត្តនឹងគឺវត្តដែលត្រូវសិក្សាដោយភិក្ខុសាមណេរក៏3ក្រុងជាពោយ៉ាងម៉េចឲ្យមានបរិមណ្ឌលហើយនិមន្តចេញពីវត្តត្រូវក្រុងឬក៏ឃ្លុំអានឹងគេហៅថាសិក្ខាយវត្តវិន័យរបស់លោកសង្ឃចេញពីវត្តហើយត្រូវតែឃ្លុំអត់មានក្រុងដើបិនទេអង្គណាដើបិនខុសសិក្ខាយវត្តខុសសិក្ខាយវត្តដើបិនក្រុងជាពោដើបិននឹងគឺខុសចេញពីវត្តតែនៅក្នុងវត្តអាចក្រុងបានតែចេញពីវត្តហើយគឺត្រូវតែឃ្លុំអត់ឲ្យឃើញពាក់ឈៀងស្មាមជ្ឈៀងទេគឺត្រូវតែឃ្លុំខ្ញុំកណែខ្ញុំបាទឃើញលោកម្ចាស់អង្គខ្លះនិមន្តបិណ្ឌក្រុងជាពោដើរបិណ្ឌតាមផ្លូវនឹងខុសសិក្ខាយវត្តណាទៀតណា
គួរតែចេញពីវត្តហើយមិនអាចក្រងបានទេនឹងវិន័យរបស់ព្រះភិក្ខុសង្ឃតែចេញពីវត្តគឺឃ្លុំញោមខ្លះអត់ស្គាល់ឃ្លុំអត់ស្គាល់ក្រងផងក្រងហ្នឹងគឺចេញស្មាមួយខាងឃើញស្មាមួយខាងរបស់លោកពាក់ឈៀងមួយខាងហ្នឹងគេហៅក្រងចំណែកឃ្លុំហ្នឹងអត់ឲ្យឃើញស្មាមួយខាងដៃមួយខាងរបស់លោកឯងស្មាហ្នឹងគឺអត់ឲ្យឃើញអាហ្នឹងគេហៅថាឃ្លុំបិទចិត្តទាំងអស់ឃ្លុំហ្នឹងតែចេញពីវត្តហើយត្រូវតែឃ្លុំអត់ឲ្យឃើញសាច់ទេតែបើនៅក្នុងវត្តគឺក្រងអត់អីនឹងវិន័យសិក្ខាវត្តរបស់ភិក្ខុភិក្ខុនីនឹងមាន75សិក្ខាបទទី7អធិការណៈសមថៈអាបត្តិទី7ប្រែថាដំណើរក្នុងការរងាប់ក្តីគឺរឿងដែលកើតឡើងតាំងតែពីអាបត្តិនិសិកិយបាចិត្តយៈរហូតទៅដល់សិក្ខាវត្តមាន7សិក្ខាបទដោយវត្តណាឆ្លោះតោះតេងគ្នាអីគឺមានអធិការណៈសមថៈធរនឹងរងាប់និងរងាប់នៅអាបត្តិទាំងអស់នឹងការរួមសិក្ខាបទភិក្ខុនីទាំងអស់មាន311សិក្ខាបទនិងអាបត្តិសម្រាប់ភិក្ខុនីមាន311សិក្ខាបទភិក្ខុយករបស់យើងនឹងភិក្ខុគឺមនុស្សប្រុសចំណែកភិក្ខុនីមនុស្សស្រីទៅបួសគេហៅភិក្ខុនីមនុស្សប្រុសទៅបួសគេហៅថាភិក្ខុជ្រាបណាស់ទៀតណាមនុស្សប្រុសទៅបួសគេហៅថាភិក្ខុសាមណេរឯមនុស្សស្រីទៅបួសគេហៅភិក្ខុនីចំណន់ព្រះមានភិក្ខុនីសាសនាកន្លងទៅបាន500ឆ្នាំអស់ហើយអស់តាំងពី2000ឆ្នាំមុនណាទៀតណាអត់មានអ្នកទ្រទ្រង់ប្រតិបត្តិពីព្រោះគរុធរទាំង8ភិក្ខុនីបួសហើយមិនអាចទទួលមានទៅថាឲ្យភិក្ខុបានទេតែបើភិក្ខុទៅទូមានភិក្ខុនីបានតែតកាន់អត់បានតថាឲ្យមនុស្សប្រុសបួសអត់បានទេដាច់ភេទជាភិក្ខុនីនិងគរុធរទាំង8ប៉ិនមនុស្សស្រីខ្លះចង់ឈ្នះតែប្រុសហ្នឹងមិនព្រមនឹងនិយាយអីចង់តែឈ្នះមនុស្សប្រុសលោកយាយលោកតាខ្លះទៅនៅវត្តហ្នឹងអត់ស្ដាប់លោកអត់ស្ដាប់លោកផងលោកយាយលោកតាខ្លះនឹងទៅនៅវត្តលោកថាឲ្យថាឲ្យលោកវិញអាហ្នឹងបើបួសជាភិក្ខុនីក៏បួសអត់បានដែរដោយសារតែចេះចង់ទៅឲ្យលោកនឹងធ្វើប្រកបតាមគាត់ធ្វើបួសអត់បានទេបួសអត់បានការមកបួសជាភិក្ខុនីមានការលំបាកណាស់ព្រោះត្រូវនាងសិក្ខាមាណាត្រួរក្សាសិក្ខាបទ6ប្រការអស់2ឆ្នាំសិនត្រូវតែសិក្សា2ឆ្នាំសិនបានបួសជាភិក្ខុនីបានរក្សាសិក្ខាបទ6ប្រការអស់2ឆ្នាំជាមុនសិនកាលបើគ្រប់ហើយត្រូវទៅបួសនៅក្នុងសំណាក់សង្ឃទាំងពីរផ្នែកគឺភិក្ខុសង្ឃមួយផ្នែកភិក្ខុនីសង្ឃមួយផ្នែកឡើងជាភិក្ខុនីទៅបានអាស្រ័យទៅលើសង្ឃទាំងពីរសង្ឃខាងឧបជ្ឈាខាងភិក្ខុហើយភិក្ខុនីនឹងជាឧបជ្ឈាប្រទេសណាក៏ដោយញាតិញោមបួសអត់ឡើងទេតើមានភិក្ខុនីបួសអត់ឡើងទេពីព្រោះឧបជ្ឈាបំបួសតាល់តែភិក្ខុនីឧបជ្ឈាទាំងពីរគណៈខាងប្រុសផងខាងស្រីផងទៅបួសជាភិក្ខុនីឡើងជាភិក្ខុនីតែចំណាយភិក្ខុគឺឧបជ្ឈាមនុស្សប្រុសឲ្យតែមនុស្សប្រុសពាក្យព្រះភិក្ខុបថេរៈជាប្រុសនឹងអាចបួសឡើងជាភិក្ខុតែមនុស្សស្រីតាល់តែមានឧបជ្ឈាទាំងពីរទាំងប្រុសទាំងស្រីបំបួស
ហើយយើងរាល់ថ្ងៃអ្នកបួសមានភិក្ខុនៃណាតាំងពីសាសនាពុទ្ធដាច់ពូជអស់ហើយមានភិក្ខុនៃណាចឹងបួសអត់ឡើងទេនៅប្រទេសណាក៏ដោយក៏បួសអត់ឡើងដែរជាភិក្ខុនៃអត់ឡើងនេះគឺជាវិន័យបញ្ញត្តិរបស់ព្រះសម្មាសម្ពុទ្ធមួយទៀតអ្នកដែលបួសជាភិក្ខុនៃប្រសិនបើសឹកទៅវិញហើយត្រឡប់មកបួសទៀតវិញអត់បានទេបើសិនជាសឹកហើយបួសអត់បានទៀតទេតែមនុស្សប្រុសភិក្ខុបើសឹកទៅចង់បួសវិញក៏បានអត់អីទេនឹងខកគ្នាទៅនឹងការក្រោបការក្រាបទូលសំណុំពរដែលព្រះនាងមហាបជាបតិកោតមីដែលទ្រង់ក្រាបទូលចំពោះព្រះទស្សពលដូចមានសម្ដែងនៅក្នុងគម្ពីរចូលវគ្គព្រះវិន័យ3ដកនៃភិក្ខុនៃខន្ធកថាគ្រានោះព្រះនាងមហាបជាបតិកោតមីចូលទៅរកព្រះអានន្ទដ៏មានអាយុលុះចូលទៅដល់ហើយក៏ក្រាបថ្វាយបង្គំព្រះអានន្ទដ៏មានអាយុហើយក៏គង់នៅក្នុងទីដ៏សមគួរព្រះនាងមហាបជាបតិកោតមីលុះគង់នៅក្នុងទីដ៏សមគួរហើយបានពោលពាក្យនេះនឹងព្រះអានន្ទដ៏មានអាយុថាបបិទ្ធលោកម្ចាស់អានន្ទដ៏ចម្រើនខ្ញុំម្ចាស់តែងតែនៅតែម្នាក់ឯងនឹងសូមពោពីព្រះដ៏មានព្រះភ័ក្រថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំម្ចាស់សូមអង្វរសូមព្រះសាស្តាទ្រង់អនុញ្ញាតការក្រាបថ្វាយបង្គំការក្រោកទទួលការធ្វើអញ្ជលីកម្មការធ្វើសមីយកម្មដល់ភិក្ខុផងដល់ពួកភិក្ខុនៃផងតាមលំដាប់វស្សាចាស់ខ្ចីនាងចង់ឲ្យភិក្ខុមកសពះគាត់ឲ្យសពះដែលភិក្ខុមនុស្សប្រុសហ្នឹងកាលណាបើគាត់បួសមុនទៅឲ្យភិក្ខុបួសក្រោយហ្នឹងចេះគោរពគាត់ផងឲ្យលំទោនគាត់ផងគាត់ចង់បានអញ្ចឹងលំដាប់នោះព្រះអានន្ទដ៏មានអាយុបានចូលទៅកល់ព្រះសយ៉ាំភូលុះចូលទៅដល់ហើយក៏ក្រាបថ្វាយបង្គំព្រះភគវីរួចក៏គង់នៅក្នុងទីដ៏សមគួរគ្រានោះព្រះអានន្ទដ៏មានអាយុលុះគង់នៅក្នុងទីដ៏សមគួរហើយក៏បានក្រាបបង្គំទូលពាក្យនេះនឹងព្រះសម្ពុទ្ធាបពិតព្រះអង្គដ៏ចម្រើនព្រះនាងមហាបជាបតិកោតមីពោលនឹងខ្ញុំព្រះអង្គយ៉ាងនេះថាបពិតលោកម្ចាស់អានន្ទដ៏ចម្រើនខ្ញុំម្ចាស់តែម្នាក់ឯងនឹងសូមពោពីព្រះសម្មាសម្ពុទ្ធាបពិតព្រះអង្គដ៏ចម្រើនខ្ញុំម្ចាស់សូមអង្វរសូមព្រះសក្ខៈមុនីទ្រង់អនុញ្ញាតនៅការថ្វាយបង្គំការក្រោកទទួលការធ្វើអញ្ជលីកម្មការធ្វើសមីចកម្មគឺការក្រោកសំពះដល់ពួកភិក្ខុផងដល់ពួកភិក្ខុនៃផងតាមលំដាប់វស្សាចាស់ខ្ចីវស្សាចាស់ហ្នឹងគឺបួសមុនវស្សាខ្ចីហ្នឹងគឺទៅបួសព្រះទស្សពលទ្រង់ត្រាស់ថាមនីលនន្ទការសូមនេះមិនមែនជាហេតុជាបច្ច័យទេត្រង់ពាក្យដែលថាឲ្យតថាគតអនុញ្ញាតនៅការថ្វាយបង្គំនៅការក្រោកទទួលការធ្វើអញ្ជលីកម្មនិងការធ្វើសមីចកម្មដល់មាតុក្រៀមគឺមនុស្សស្រីនោះមនីលនន្ទអំបាលដោយពពួរអន្តរដ្ឋីដតីដែលជាអ្នកពលធរអាក្រក់មដេចគង់តែមិនធ្វើនៅការក្រាបថ្វាយបង្គំការក្រោកទទួលការធ្វើអញ្ជលីកម្មនិងសាមីចកម្មចំពោះមាតុក្រៀមគឺមនុស្សស្រីដែរចំណងបើតថាគតនឹងអនុញ្ញាតនៅការថ្វាយបង្គំការក្រោកទទួលការធ្វើអញ្ជលីកម្មនិងសាមីចកម្មដល់មាតុក្រៀមដូចមដេចបានមនីលភិក្ខុទាំងឡាយភិក្ខុមិនត្រូវធ្វើនៅការថ្វាយបង្គំការក្រោកទទួលការធ្វើអញ្ជលីកម្មនិងសាមីចកម្មចំពោះមាតុក្រៀមឡើយភិក្ខុណាធ្វើត្រូវអាបត្តិទុកគាត់ព្រះអង្គថាទោះបីមនុស្សស្រីបួស100ឆ្នាំយ៉ាងណា
យើងជាមនុស្សប្រុសបួសមួយថ្ងៃមិនគួរទៅថ្វាយអង្គមមនុស្សស្រីនឹងទេព្រះអង្គអត់ឲ្យថ្វាយអង្គមមនុស្សប្រុសនឹងទៅថ្វាយអង្គមមនុស្សស្រីទេអត់ឲ្យថ្វាយអង្គមទេទោះបីមនុស្សស្រីភិក្ខុនៃបួស100ឆ្នាំ100វស្សាយ៉ាងណាមិនឲ្យមនុស្សប្រុសយើងនឹងដែលទៅតែបួសឲ្យថ្វាយអង្គមអត់ឲ្យទេព្រះនាងមហាបជាបតិកោតមីទ្រង់បានព្រះសណ្ដាប់នៅធម្មីកថាដែលមានសម្ដែងនៅក្នុងគម្ពីរចូលវៈព្រះវិន័យ3ដកនៃភិក្ខុនៃខន្ធកៈនិងនៅក្នុងគម្ពីរអង្គុត្តរនិកាយអថកនិបាតនៃសង្ខតសូដែលពោលតាក់ទងដោយលក្ខណៈវិនិច្ឆ័យព្រះធម៌វិន័យដូចមានសេចក្តីថាគ្រានោះព្រះនាងមហាបជាបតិកោតមីចូលទៅកល់ព្រះមុនីនាថសាស្ត្រាចារ្យចរិយាវង្សលុះចូលទៅដល់ហើយក៏បានក្រាបថ្វាយបង្គំព្រះមហាមុនីរួចក៏គង់នៅក្នុងទីដ៏សមគួរព្រះនាងមហាបជាបតិកោតមីដែលត្រូវជាព្រះមាតុច្ឆាជាម្ដាយមីងបង្កើតរបស់ព្រះអង្គនាងក៏ទៅបួសនាងមហាបជាបតិកោតមីលុះគង់នៅក្នុងទីដ៏សមគួរហើយក៏បានក្រាបទូលពាក្យនេះនឹងព្រះមហាវីរៈថាសូមប្រទានព្រះវរកាព្រះវរកាសវរោឱកាសខ្ញុំម្ចាស់សូមឲ្យព្រះសុគន្ធមេត្តាសម្ដែងធម៌ដោយសង្ខេបល្មមដែលខ្ញុំម្ចាស់ស្ដាប់ព្រះធម៌ទេសនារបស់ព្រះដ៏មានព្រះភិក្ខុឲ្យនឹងជៀសចេញអំពីពួកហើយទៅនៅក្នុងទីស្ងាត់តែម្នាក់ឯងមិនមានសេចក្តីប្រមាថមានតែសេចក្តីព្យាយាមដុតកម្ដៅនៅកិលេសឲ្យរីងស្ងួតកិលេសនឹងប្រែថាជាគ្រឿងសៅមងដោយយើងខឹងគេនឹងជាកិលេសដែរយើងខឹងអ្នកដតីនឹងគេហៅថាកិលេសលោភលន់មោហៈអីនឹងគឺជាកិលេសឲ្យរីងស្ងួតមានចិត្តបញ្ជូនមានចិត្តបញ្ជូនទៅក្នុងព្រះកម្មដ្ឋានព្រោះស្ដាប់ធម៌ណារបស់ព្រះភគវីសូមព្រះអង្គទ្រង់សម្ដែងធម៌នោះដោយសេចក្តីសង្ខេបដល់ខ្ញុំម្ចាស់ផងព្រះអង្គអើយលំដាប់នោះព្រះបរមសាស្តាទ្រង់ត្រាស់ថាមនីនាងកៃសាកោតមីព្រះនាងក៏បីដឹងនៅធម៌ទាំងឡាយណាថាធម៌ទាំងនោះប្រព្រឹត្តទៅដើម្បីការប្រកបដោយតម្រេចមិនប្រព្រឹត្តទៅដើម្បីការប្រះចាកតម្រេចប្រព្រឹត្តទៅដើម្បីការប្រកបក្នុងវត្តដាក់មិនប្រព្រឹត្តទៅដើម្បីប្រះចាកការប្រកបទៅដោយវត្តដាក់វត្តដាក់នឹងប្រែថាការវិលវល់មានកិលេសវត្តដាក់វិលវល់ក្នុងកិលេសសង្សារវត្តកម្មវត្តដាក់វិលវល់ក្នុងកម្មវិបាកវត្តដាក់វិលវល់ក្នុងវិបាកកើតចាស់ឈឺស្លាប់នឹងគេហៅសង្សារវត្តកិលេសវត្តដាក់ទាំង3វត្តដាក់នឹងប្រែថាវិលវល់តែយើងខឹងគេតែស្លាប់ទៅវត្តដាក់វាវិលវល់កើតទៀតហើយអានឹងគេហៅថាកម្មវត្តដាក់កិលេសវត្តដាក់អីនឹងគឺជាកិលេសនាំឲ្យយើងខឹងលោភលន់វិបាកផលដ៏ឆ្អិនរបស់ការខឹងនឹងទៅកើទៀតកើជាណាណារូបអត់សូវស្អាតទៅប្រកាយខឹងគេអានឹងគេហៅថាវិបាកវត្តដាក់ផលវិបាករបស់កិលេសកម្មនឹងជាអ្នកចាត់ចែងឲ្យទៅកាន់ទីណាដោយប្រពន្ធនៃយើងព្រះអង្គធ្លាប់ធ្វើកិលេសធ្លាប់ធ្វើអំពើអាក្រក់ប្រពន្ធព្រះអង្គធ្លាប់កើជាសត្វនាគរាជព្រះអង្គធ្លាប់កើជាសត្វពស់ធ្លាប់កើតជាអណ្ដើកកើតជាត្រីឆ្កែឆ្មាជ្រូកមាន់ទាពពុតកើតទាំងអស់ដោយសារអីដោយសារកិលេសកិលេសនឹងជាអ្នកដឹកនាំនាំវិបាកផលដ៏ឆ្អិនរបស់អកុសលនឹងធ្វើឲ្យពពុតកើតជាសត្វដេរឆានដោយសារតែកិលេសព្រះអង្គធ្លាប់កើតជាសត្វដេរឆាននោះទៀតណាពពុតនៃយើង
ស្វាក៏ព្រះអង្គធ្លាប់កើតត្រីផ្ទក់អីព្រះអង្គក៏ធ្លាប់កើតអីទាំងអស់នឹងកើតជាសត្វច្រើនណាស់សត្វអណ្ដើកសត្វស្វាអានឹងគេហៅថាវត្តដាក់ធរដែលប្រព្រឹត្តទៅដើម្បីសេចក្តីប្រាថ្នាច្រើនមិនប្រព្រឹត្តទៅដើម្បីសេចក្តីប្រាថ្នាតិចប្រព្រឹត្តទៅដើម្បីសេចក្តីមិនសន្តោសមិនប្រព្រឹត្តទៅដើម្បីសេចក្តីសន្តោសប្រព្រឹត្តទៅដើម្បីការច្រឡោកច្រឡំដោយពួកមិនប្រព្រឹត្តទៅដើម្បីការស្ងប់ស្ងាត់ចាក់ពួកប្រព្រឹត្តទៅដើម្បីសេចក្តីខ្ជិលច្រអូសមិនប្រព្រឹត្តទៅដើម្បីសេចក្តីព្យាយាមប្រព្រឹត្តទៅដើម្បីឲ្យគេចិញ្ចឹមបានដោយក្រមិនប្រព្រឹត្តទៅដើម្បីឲ្យគេចិញ្ចឹមបានដោយងាយមនីលនាងកោតមីព្រះនាងក៏បីចាំទុកដោយចំណែកមួយថានេះមិនមែនជាធម៌នេះមិនមែនជាវិន័យនេះមិនមែនជាពាក្យប្រៀនប្រដៅរបស់ព្រះបរមសាស្តាទេមនីនាងកោតមីមួយវិញទៀតព្រះនាងក៏បីដឹងនៅធរណាថាធរទាំងនេះប្រព្រឹត្តទៅដើម្បីការប្រះចាដំរេចមិនប្រព្រឹត្តទៅដើម្បីការប្រកបដោយដំរេចប្រព្រឹត្តទៅដើម្បីការប្រះចាប្រកបក្នុងវត្តដាមិនប្រព្រឹត្តទៅដើម្បីការប្រកបក្នុងវត្តដាប្រព្រឹត្តទៅដើម្បីការមិនសន្សំកិលេសវត្តដាមិនប្រព្រឹត្តទៅដើម្បីសន្សំកិលេសវត្តដាប្រព្រឹត្តទៅដើម្បីសេចក្តីប្រាថ្នាតិចមិនប្រព្រឹត្តទៅដើម្បីសេចក្តីប្រាថ្នាច្រើនប្រព្រឹត្តទៅដើម្បីសេចក្តីសន្តោសមិនប្រព្រឹត្តទៅដើម្បីសេចក្តីមិនសន្តោសប្រព្រឹត្តទៅដើម្បីសេចក្តីស្ងប់ស្ងាត់ចាក់ពួកមិនប្រព្រឹត្តទៅដើម្បីការច្រឡោកច្រឡំដោយពួកប្រព្រឹត្តទៅដើម្បីការប្ររពសេចក្តីព្យាយាមមិនប្រព្រឹត្តទៅដើម្បីសេចក្តីខ្ជិលច្រអូសប្រព្រឹត្តទៅដើម្បីឲ្យគេចិញ្ចឹមបានដោយងាយមិនប្រព្រឹត្តទៅដើម្បីឲ្យគេចិញ្ចឹមបានដោយក្រមនីលនាងកោតមីព្រះនាងក៏បីចាំទុកណាកោតមីដោយចំណែកមួយថានេះជាធម៌នេះជាវិន័យនេះជាពាក្យប្រៀនប្រដៅរបស់ព្រះបរមសាស្តាហើយថ្លែងពីព្រះនាងមហាបជាបតិកោតមីទ្រង់បានព្រះសន្តាប់អំពីលក្ខណៈវិន័យឆៃព្រះធម៌វិន័យដែលព្រះមហាមុនីទ្រង់ត្រាស់សម្ដែងហើយថែមទាំងបានរៀនព្រះកម្មដ្ឋាននៅក្នុងសំណាក់របស់ព្រះវិចិត្រមារទៀតទើបទ្រង់បាននាំយកទៅប្រតិបត្តិហើយក៏បានសម្រេចនៅអព្រះអរហត្តផលជាព្រះអរហន្តសាវិកាក្នុងព្រះសាសនានេះព្រះពុទ្ធអង្គទ្រង់សម្ដែងពធទៅធ្វើឲ្យនាងមហាបជាបតិកោតមីនឹងប្រតិបត្តិក៏បានសម្រេចជាព្រះអរហន្តីអ្វីទៅដែលហៅថាអរហន្តីគឺអស់កិលេសលោកអត់ខឹងទេកិលេសនឹងអ្នកណាជេរអ្នកណាប្រមាថអីព្រះអរហន្តនឹងគឺលះបង់ទាំងអស់បទុសារាយលោភៈលែងចង់បានតោសៈមោហៈអកុសលចិត្តទាំង12ហ្នឹងគឺលោភៈមូលចិត្ត8តោសៈមូលចិត្ត2មោហៈមូលចិត្ត2ដួងហ្នឹងលោកលះបង់បានទាំងអស់ហ្នឹងគេហៅថាព្រះអរហន្តីមនុស្សស្រីហៅថាព្រះអរហន្តីមនុស្សប្រុសហៅថាព្រះអរហន្តស្ដាប់បានទេនៅទីនោះនឹងបើមនុស្សស្រីអស់កិលេសគេហៅព្រះអរហន្តីមនុស្សប្រុសអស់កិលេសគេហៅព្រះអរហន្តចំណែកឯសាកយានីភិក្ខុនីទាំង500រូបសាកយានីនឹងអ្នកអំរើនាងបជាបតិកោតមីដែលទៅបួសតាមនាងទៅបួសតាមអញ្ចឹងមនុស្សយើងតែសែបគប់សាបរោះរមែងចម្រើនតែសែបគប់អាសាបរោះហើយអត់ចម្រើនទេដូចនាង
សាកយានីទាំង500ចឹងសែបគប់នាងមហាបជាបតិកោតមីទៅធ្វើឲ្យនាងទៅបួសតែបើសែបគប់អ្នកផឹករវល់ទៅផឹកចឹងទៅបានពេលណាធ្វើបុណ្យបានពេលណាដាក់ទានរក្សាសិលដោយជាមិត្តភក្តិញោមស្រីវិសាខាទាំង500នោះប្តីទូមានអត់ស្ដាប់ប្តី500នាក់ទូមានអត់ស្ដាប់ប្តីម្នាក់យកទៅផ្ញើញោមស្រីវិសាខារហូតទៅដល់ប្តីចំនួន500យកប្រពន្ធទាំង500និងគ្រួសារ500គ្រួសារនឹងទៅផ្ញើញោមស្រីវិសាខាពូទូមានប្រពន្ធអត់ស្ដាប់និងប្រពន្ធនឹងផឹកតស្រាមួយថ្ងៃមួយថ្ងៃកាន់តដបស្រាប្តីទូមានអត់ស្ដាប់អត់ស្ដាប់តាមប្តីក៏យកទៅផ្ញើញោមស្រីវិសាខាជាឧត្តមសប្បុរសក្នុងពុទ្ធសាសនាទីបំផុតឧបាសិកាវិសាខានឹងដឹកនាំឲ្យចេះដាក់ទានរក្សាសិលជាពិសេសគឺឈប់ផឹកស្រាលះបង់ស្រាអស់រលីងនិងសម័យថ្ងៃមួយកាន់ដបស្រាទៅវត្តរំបាណាបាណីព្រះអង្គសម្ដែងធម៌ឲ្យស្ដាប់កោតអ្នកទាំងឡាយចេះសប្បាយទៅរួចទៅណភ្លើងជាតិជារៀបជាធិនិងមរណៈកំពុងតែដុតរូបរាងកាយរបស់អ្នកជារៀងរាល់ថ្ងៃកោតអ្នកទាំងឡាយចេះសប្បាយទៅរួចព្រះអង្គសម្ដែងធម៌ប៉ុណ្ណឹងធ្វើឲ្យនាងទាំង500នឹងឈប់ខ្មាស់ខ្លួនឯងពួកជីវិតវាអត់ទៀងទេភ្លើងជាតិជារៀបជាធិមរណៈដុតយើងជារៀងរាល់ថ្ងៃញាតិញោមពិចារណាមើលសក់យើងធ្លាប់តែខ្មៅដល់ពេលចាស់ទៅវាដុតទៅជាសក់អំបិលម្រេចសអស់លីងហើយថ្មីធ្លាប់តែល្អទៅពេលចាស់ទៅវាដុតយើងទៅជាកហេបកហូបហើយសបាយធ្លាប់តែមាត់រលោងឥឡូវជ្រីវជ្រួញអស់ហើយអាយុ78 50 60ហើយជ្រីវជ្រួញហើយមានញោមខ្លះចាស់ហើយអត់ចង់ចាស់ទៀតអាយុ67ហើយមានញោមណាទេព្រឹកមិញចង់និយាយដើមគាត់ក៏ទេមកខ្ញុំកណាខ្ញុំបាទចូលលុយនឹងគាត់ហៅខ្ញុំកណាខ្ញុំបាទនឹងលោកប្អូននឹងអាយុគាត់សួរអាយុម៉ាស់អាយុ77ហើយគេហៅអ៊ំហៅអីអត់ព្រមទទួលឲ្យហៅគាត់បងហ្មងនឹងមានលោកយាយខ្លាំងចឹងញោមខ្លះឲ្យហៅបងអាយុ77ហើយឲ្យហៅគាត់បងនឹងមានមែនទេណាព្រឹកមិញតែមកខ្ញុំកញ្ញាខ្ញុំបាននឹងអាយុ77ហើយឲ្យហៅគាត់បងទៀតដល់ណាដល់ណីទៀតណាឥឡូវនាងសាកយានីហ្នឹងក៏ទៅបួសទាំង500ភិក្ខុនីបានសម្រេចជាព្រះអរហន្តីអស់អលិញនឹងនៅក្នុងកាលដែលស្ដាប់នៅនន្តកោវេទសោតជាប់ស្ដាប់ពធទេសនាជាប់ក៏បានសម្រេចមគ្គផលជាព្រះអរហន្តីអស់អលិញក្រោយអំពីព្រះនាងកោតមីថេរីទ្រង់បានជាព្រះអរហន្តីគឺបានជាព្រះអរិយបុគ្គលថ្នាក់ដ៏ខ្ពង់ខ្ពស់ជាព្រះអរហន្តព្រះអរិយបុគ្គលថ្នាក់ទី4នៅក្នុងព្រះសាសនានេះហើយនិយាយពីសម័យថ្ងៃមួយព្រះនាងធ្វើឲ្យជាច្បាស់នៅភាពជាព្រះអរហន្តីដោយទ្រង់សម្ដែងឧបការៈគុណនៃព្រះបរមលោកនាយកទៅបានពោលព្រះគាថាដែលមានសម្ដែងប្រកាសនៅក្នុងគម្ពីរខុទ្ទកនិកាយថេរីគាថាដូចមានសេចក្តីថាពុទ្ធវិរៈនមោតយតស្ទុសัทធុសัพពសัทថាអ្នកពុទ្ធមៈជាដើមបើពិតប្រពុតមានព្យាយាមជាអ្នកខ្ពង់ខ្ពស់ជាងសពសត្តនិកោទាំងឡាយខ្ញុំសូមថ្វាយបង្គំព្រះអង្គដែលទ្រង់បានប្រោះខ្ញុំព្រះអង្គនឹងជន់ដតីច្រើនគ្នាឲ្យរួចចាកអំពីទុក្ខ
សេចក្តីទុក្ខទាំងពួងខ្ញុំព្រះអង្គបានកំណត់ដឹងហើយតណ្ហាជាដើមចមនៃទុក្ខតណ្ហានឹងប្រែថាសេចក្តីប្រាថ្នាកាលណាមនុស្សយើងមានតណ្ហានាំឲ្យកើតទុក្ខកាមតណ្ហាប្រព្រឹត្តទៅក្នុងកាមភវតណ្ហាប្រព្រឹត្តទៅក្នុងភពវិភវតណ្ហាសេចក្តីប្រប្រាសចាកភពញាតិញោមពិចារណាមើលដោយកាមតណ្ហាសេចក្តីប្រាថ្នាក្នុងកាមតែយើងស្រឡាញ់បរោះណាមួយរូបសម្លេងក្លិនរសនឹងគេហៅថាកាមកាមតណ្ហាតែយើងស្រឡាញ់រូបបរោះណាមួយអត់ឲ្យនារីណាមកតដើមទេតែតដើមកើតទុកកើតទុកស្រឡាញ់ប្តីមិនចង់ឲ្យប្តីស្លាប់ទេយើងកើតទុកប្តីបាត់មួយថ្ងៃពីរថ្ងៃកើតទុកដោយសារអីដោយសារតែតណ្ហាតែយើងចង់បានអីមួយអត់បានដូចចិត្តកើតនៅទុកអានឹងតណ្ហាដែរនាំឲ្យកើតទុកស្រឡាញ់កូនណាស្រឡាញ់ប្តីណាប្តីស្លាប់ចោលកូនស្លាប់ចោលសង្សារស្រីកំណាន់បែកចិត្តចោលទៅក៏កើតនៅសេចក្តីទុកដោយសារតែតណ្ហាតណ្ហានេះជាហេតុនាំឲ្យកើតនៅសេចក្តីទុកអញ្ចឹងបានព្រះពុទ្ធអង្គទ្រង់បានត្រាស់ប្រកាសសម្ដែងថាណដ្ឋិតណ្ហាសមានតិស្ទឹងអវ័យស្មើដោយស្ទឹងតណ្ហានេះមិនមានទេតណ្ហកាយោសពតុកខញ្ញនិតិតលតែការអស់ទៅនៃតណ្ហាទើបអស់ទៅនៃសេចក្តីទុកយើងអស់តណ្ហាគឺអស់ទុកហើយណាទៀតណាអស់តណ្ហាអត់មានសោកទុកយំសោកអីទេយំសោកស្ដាយរូបអ្នកនេះរូបអ្នកនោះតែយើងស្រឡាញ់ណាហួងហែងដោយសារមានតណ្ហាសេចក្តីប្រាថ្នាចង់បានអ្នកដឹងធ្វើប្តីធ្វើប្រពន្ធតែគេមកតដើមអត់បានទេអត់បានអានឹងតណ្ហានាំឲ្យកើតទុកក្តៅអន្ទះអន្ទែងនៅក្នុងអោរាអានឹងដោយសារតណ្ហាទាំងអស់ចង់បានឡានអត់បានដោយសេចក្តីប្រាថ្នាកើតទុកកើតទុកហើយមានញោមខ្លះទិញដីគេគេចោទថាដីគេខ្លួនឯងអត់បានដីនឹងមកធ្វើជារបស់ខ្លួនវាកើតទុកដោយសារតែតណ្ហាសេចក្តីប្រាថ្នាចង់បានដីនឹងមកគេចោទប្រកាន់ថាដីរបស់គេមែនដីខ្លួនឯងតាមពិតដីគាត់ទិញសោះដីគាត់ទិញសោះគេថាដីគេអានឹងកើតទុកទាំងអស់កើតទុកនឹងនាងសេចក្តីទុកទាំងពួងខ្ញុំព្រះអង្គបានកំណត់ដឹងហើយតណ្ហាជាដើមចមនៃទុកខ្ញុំព្រះអង្គបានធ្វើឲ្យរីងស្ងួតហើយមគ្គប្រកបតដោយអង្គទាំង8ប្រការខ្ញុំព្រះអង្គបានចម្រើនហើយមគ្គប្រកបដោយអង្គ8ប្រការនឹងមានសមាទិដ្ឋិសេចក្តីឃើញត្រូវសមាសង្កបៈការត្រិះរិះត្រូវសមាកមន្តៈការងារត្រូវសមាអាជីវៈការចិញ្ចឹមជីវិតត្រូវសមាវាចាការពោលត្រូវសមាសតិសតិរលឹកត្រូវសមាវាយាមោការព្យាយាមត្រូវសមាសមាធិតម្កល់ចិត្តត្រូវនេះមគ្គទាំងអង្គ8ប្រការនេះឯងហៅថាអរិយមគ្គប្រកបតដោយអង្គទាំង8ប្រការជាផ្លូវជាដំណើរទៅកាន់ព្រះនិព្វាននាងព្រះនាងមហាបជាបតិកោតមីនឹងបានធ្វើឲ្យបរិបោហើយមានបរិបោហើយបានជានាងពោលនាងពោលចឹងមាតាបិតាបុត្រនិងបងប្អូនជីដូនជីតាដែលមាននៅក្នុងកាលមុនខ្ញុំព្រះអង្គក៏ដឹងតាមពិតមិនបាននៅទីពឹងក្នុងសមុទ្រគឺសង្សារវត្តនោះទេបានអន្តុលទៅយោនយកកំណើតផ្សេងផ្សេងព្រះដ៏មានព្រះភិអង្គនោះខ្ញុំព្រះអង្គបានឃើញហើយរាងកាយរបស់ខ្ញុំព្រះអង្គនេះជាទីបំផុតហើយជាតសង្សារអស់រលីងហើយឥឡូវនេះភពថ្មីមិនមាន
សូមព្រះអង្គទតនៅពួកសាវកអ្នកមានសេចក្តីព្យាយាមតឹងរឹងមានចិត្តស្លង់ទៅរកព្រះនិព្វានមានសេចក្តីព្យាយាមមាំជានិច្ចជាអ្នកព្រមព្រៀងគ្នានេះជាការថ្វាយបង្គំព្រះសម្មាសម្ពុទ្ធទាំងឡាយអោណោព្រះនាងសរិមហាមយាទេវីដែលត្រូវជាព្រះមាតារបស់ព្រះដ៏មានព្រះភារបានបង្កើតព្រះកោដំដើម្បីឲ្យជាប្រយោជន៍ដល់ពពួកជនច្រើនគ្នាព្រោះថាព្រះកោដំបានបន្ទោបង់នៅគំនោទុកដែលត្រូវព្យាធិនឹងមរណចៈដោតហើយពពុទ្ធនៃយើងព្រះអង្គបន្ទោបង់ដូចយើងបន្ទោបង់មូលលាមកចឹងបន្ទោបង់ចេញយ៉ាងណាពពុទ្ធនៃយើងព្រះអង្គបន្ទោបង់នៅគំនោទុកអត់ឲ្យមានទុកជាតិទុកព្រោះការកើតជារាទុកទុកព្រោះការចាស់ព្យាធិទុកទុកព្រោះការឈឺមរណៈទុកទុកព្រោះសេចក្តីស្លាប់សោកទុកទុកព្រោះការសោកខ្សឹកខ្សួលអួលណែនណាន់តាន់តាប់នៅក្នុងអរាទោមនស្សទុកឧបាយាសទុកទុកក៏ទុកព្រះអង្គលះបង់បានទាំងអស់ព្រះអង្គបន្ទោបង់នៅសេចក្តីទុកជួយដល់សពសត្វថ្វាក់លោកការបានទទួលតំណែងជាអេតតកៈភាសាអង់គ្លេសគេហៅ skill អេតតកៈហ្នឹងគឺ skill ជំនាញគឺឲ្យជាអ្នកប្រសើរជាងឧបាប្រធេរីដតីរបស់ព្រះនាងមហាបជាបតិកោតមីធេរីមានសម្ដែងប្រកាសនៅក្នុងគម្ពីរអង្គុត្តរនិកាយឯកនិបាតដោយមានសេចក្តីថាសម័យមួយព្រះដ៏មានព្រះភារព្រះអង្គគង់នៅក្នុងវត្តចេតវណារាមជាអារាមរបស់អនាថបណ្ឌិកសេដ្ឋីសាងថ្វាយព្រះដ៏មានព្រះភារចិត្តក្រុងសាវត្ថីព្រះអង្គបានប្រកាសតែងតាំងភិក្ខុនីទាំងឡាយទុកក្នុងតំណែងជាអេតតកៈផ្សេងផ្សេងឲ្យជាអ្នកប្រសើរជាងភិក្ខុនីទាំងឡាយអេតតកៈហ្នឹងគឺជំនាញដូចយើងរាល់ថ្ងៃចឹងអ្នកខ្លះជំនាញច្រៀងប្រសើរជាងគេអីចឹងទៅអ្នកខ្លះជំនាញស្មូតដាច់គេអាហ្នឹងគេហៅជំនាញអ្នកខ្លះជំនាញចេះដាច់គេចឹងទៅអាជំនាញចណែនដាច់គេទៅអាហ្នឹងអាជំនាញបំបាក់គេអាហ្នឹងវាជំនាញខុសគ្នាវាជំនាញដាច់គេហើយមានញោមខ្លះរាល់ថ្ងៃជំនាញចេះលោកអាហ្នឹងជំនាញដាច់គេអញ្ចឹងទៅចេះប្រសងអាហ្នឹងវាជំនាញដាច់គេហើយរស់នៅក្នុងសង្គមចេះលោកអត់ចេះខ្មាស់គេអត់ចេះខ្មាស់នរោខ្មាស់ប្រែតជាពិសេសខ្មាស់ទេវតាហើយរស់នៅជាមនុស្សអង្គេដែរខ្លួនឯងប្រសក់ទៅចេះប្រសងនឹងហើយអត់មានសិលអីបន្តិចទៅចេះលោកសងសិលពេញខ្លួនពួកអង្គណាខូចគេមិនអោយបួសទេអង្គណាខូចនឹងវិន័យប្រសងបើដឹងទៅលោកខូចបួសអត់កើតទេនឹងវិន័យរបស់លោកសងហើយយើងថាអង្គនេះខូចអង្គនោះខូចចេលោកអានឹងបាបកម្មមិនបាច់ចាំតែប្រសក់ទៅចេលោកឯងតែចេប្រសក់គ្នាឯងក៏បាបដែរណាទៀតណាប្រសក់ចេប្រសក់ហ្នឹងក៏បាបដែរជាវជ័យទុច្ចរិតគេហៅថាផៈរសវាចាបេសនាវាចាជាវជ័យទុច្ចរិតវាចាអាក្រក់ភាសាអង់គ្លេសគេហៅថា bad speech សម្ដីអាក្រក់និងសម្ដីអាក្រក់វចៃទុច្ចរិតភាសាបាលីគេហៅវចៃទុច្ចរិតភាសាអង់គ្លេសគេហៅថា bad speech និងហើយភាសាថៃគេហៅ phut mai di និយាយមិនល្អនិយាយអាក្រក់អានឹងចេះម៉ាត់ពីម៉ាត់ដែរវាចឹងចេះប្រមាទប្រសងឯនឹងនឹងពពុទ្ធអង្គទ្រង់តែងតាំងពនាងមហាបជាបតិកោតមីຕົកនៅក្នុងតំណែងប្រសើរជាងអ្នកដឹងនៅរាត្រីកាល
និងរតញ្ញូគឺជាអ្នកដឹងរាត្រីយូបានសេចក្តីថាព្រះនាងបានបព្វជិជាភិក្ខុនៃមុនគេនៅក្នុងព្រះពុទ្ធសាសនាពុទ្ធបរិស័ទចាំណាស់ទៀតណាគេសួរថាមនុស្សស្រីអ្នកណាបួសជាភិក្ខុនៃមុនគេគឺយើងឆ្លើយថាគឺព្រះនាងមហាបជាបតិកោតមីបួសមុនគេមហាបជាបតិកោតមីជានរណាគឺជាព្រះមាតុច្ឆាភាសារាជសព្ទគេហៅថាមាតុច្ឆាប្រែថាម្ដាយមីងបង្កើតរបស់ព្រះពូនាងមហាបជាបតិកោតមីនឹងជាប្អូនបង្កើតរបស់នាងមហាមយាទេវីអញ្ចឹងមហាមយាទេវីត្រូវជាពមាតាបង្កើតរបស់ព្រះប្អូនបង្កើតអញ្ចឹងម្ដាយមីងជាកោលយៈវងជាតកោស្ដាច់ទៀតកោលយៈវងព្រះនាងមហាមយាទេវីប្រសូតកូនបានតែ7ថ្ងៃគាត់សោយព្រះវេលាល័យស្លាប់ទៅភាសាស្ដាច់គេហៅសោយព្រះវេលាល័យមនុស្សស្រីស្លាប់ទៅទៅកើតឋានសួគ៌រាល់ថ្ងៃទៀតណាជាន់ទី4 800ឆ្នាំមនុស្សយើងនឹងបានមកយប់មួយថ្ងៃនៅឋានសួគ៌ជាន់ទី4 800ឆ្នាំមនុស្សការដែលបានទទួលតំណែងជាអេតតកៈរបស់ព្រះនាងមហាបជាបតិកោតមីថេរីក្រៅអំពីមានហេតុផលដតីនឹងរឿងរ៉ាវនៅក្នុងបច្ចុប្បន្ននេះហើយនៅមានកុសលហេតុនៅក្នុងអតីតជាតិដែលព្រះនាងធ្លាប់បានបំពេញជាច្រើនមកហើយដូចមានរឿងសម្ដែងប្រកាសនៅក្នុងអដ្ឋកថាមโนរដ្ឋបូរណីដែលជាអដ្ឋកថាអធិប្បាយសេចក្តីព្រះបាលីនៅក្នុងគម្ពីរអង្គុត្តរនិកាយឯកនិបាននិងនៅក្នុងអដ្ឋកថាបរមត្ថទីបនីតាលជាអដ្ឋកថាអធិប្បាយសេចក្តីព្រះបាលីនៅក្នុងគម្ពីរខុទ្ទកនិកាយថេរីគាថានិងនៅក្នុងគម្ពីរខុទ្ទកនិកាយអបទានដូចមានសេចក្តីថាព្រះចិនស្រីព្រះនាមបតុមតរៈញាតិញោមស្ដាប់ប្រវត្តិនាងមហាបជាបតិកោតមីពីជាតិមុនតើនាងបានធ្វើអីបានជាបានសម្រេចជាព្រះអរហន្តីកាលដែលសាសនាប្រពុតពនាមបតុមតរៈមានបញ្ញាចក្ខុនៅក្នុងធម៌ទាំងពួងលោកជានិយោគទ្រង់ត្រាស់ដឹងឡើងនៅក្នុងកាប់ទី100000កាប់អំពីកាប់នេះនៅក្នុងកាលនោះនឹងនាងបានពោលខ្លួនឯងពីព្រោះបជាបតិកោតមីនឹងចាំជាតិពាក្យតែខ្ញុំនឹងគឺសំដៅនាងបជាបតិកោតមីខ្ញុំបានកើតនៅក្នុងត្រកូលនៃអាមានៅនគរហង្សវតីជាត្រកូលបរិបូរទៅដោយឧបការៈទាំងពួងដ៏ស្ដុកស្ដំមមួនមានទ្រព្យសម្បត្តិដ៏ច្រើនក្នុងកាលមួយខ្ញុំនៅជាមួយនឹងបីដាមានពពួកស្រីស្នំចោមរោមជាបរិវារដ៏ច្រើនមានពពួកស្រីចោមរោមជាបរិវារដ៏ច្រើនចូលទៅកល់ព្រះសម្មាសម្ពុទ្ធព្រះអង្គដ៏ប្រសើរជាងមនុស្សសលោកទាំងឡាយខ្ញុំបានឃើញព្រះចិនស្រីមិនមានអាសវៈអាសវៈនឹងប្រែថាជាគ្រឿងដេកត្រាំដេកត្រាំក្នុងកាមាសវៈដេកត្រាំក្នុងកាមដេកត្រាំក្នុងភពអវិជ្ជាអីនឹងឃើញព្រះចិនស្រីមិនមានអាសវៈប្រកាសស្មើដោយព្រះអាទិត្យក្នុងសរតៈកាលដ៏ដេរដាស់ទៅដោយកំរងគឺរស្មីទ្រង់បងអោនៅភ្លៀងគឺបងអោនៅភ្លៀងគឺព្រះធរដូចជាព្រះអិនខ្ញុំបានញ៉ាំងចិត្តឲ្យជ្រះថ្លាបានស្ដាប់នៅសុភាសិតនៃព្រះពុទ្ធអង្គនោះព្រះអង្គជានិយោគនៃនរៈទ្រង់តាំងនៅនាងភិក្ខុនៃជាព្រះមាតុច្ឆាក្នុងទីដ៏ប្រសើរលើសភិក្ខុនៃទាំងឡាយកាលនោះ
ព្រះនាងបជាបតិកោតមីបានស្ដាប់ហើយក៏បានថ្វាយនៅមហាទានផងនៅបច្ច័យដល់ច្រើនផងដល់ព្រះសម្មាសម្ពុទ្ធដ៏ប្រសើរជាងនរជនអង្គនោះទ្រង់ជាតាតិបុគ្គលព្រមទាំងប្រសងអស់7ថ្ងៃខ្ញុំក៏បានក្រាបទាព្រះបាទាហើយប្រាថ្នានៅដំណែងនោះអស្ចារ្យណាស់ញាតិញោមធ្វើបុណ្យប្រាថ្នាប្រគេនចង្ហាន់ប្រសង7ថ្ងៃនាងបជាបតិកោតមីពិជាមុនសាសនាពុទ្ធបណិយមបតមតរៈនឹងប្រគេនចង្ហាន់ប្រសង7ថ្ងៃហើយសាវករបស់ព្រះនឹងមកសែនអង្គទៀតណា100,000អង្គច្រើនណាទៀតណាច្រើន100,000អង្គប្រគេន7ថ្ងៃមួយថ្ងៃ100,000អង្គមួយថ្ងៃមកសែនអង្គមួយថ្ងៃមកសែនអង្គប្រគេន7ថ្ងៃច្រើនណាច្រើនច្រើនមែនទែនទៀតហើយច្រើនហើយខ្ញុំកណាខែ10ខាងមុខនឹងប្រគេនប្រសង 1,000 អង្គដែរនៅភ្នំសំពៅខេត្តបាត់ដំបងនៅពេលខាងមុខនឹងលំដាប់នោះព្រះពុទ្ធជាម្ចាស់បានពោលនៅក្នុងបរិស័ទជាច្រើនថាស្ត្រីឯណាបានញ៉ាំងព្រះបរមលោកនីយោព្រមទាំងព្រះភិក្ខុសង្ឃឲ្យឆានចង្ហាន់អស់7ថ្ងៃតថាគតសរសើរនៅស្ត្រីនោះអ្នកទាំងឡាយចូលស្ដាប់នៅពីដែលតថាគតនឹងសម្ដែងដូចតទៅនេះនៅក្នុងកាប់ទី1សែនកាប់អំពីកាប់នេះទៅព្រះបរមសាស្តាព្រះនាមសាមណគោតមទ្រង់ឧបដឹកឡើងនៅក្នុងលោកត្រកូលក្សត្រអកាកៈនិងត្រាស់ដឹងនៅក្នុងលោកស្ត្រីនោះនឹងបានជាអរោះជាអ្នកទទួលមរតកនៅក្នុងធរនៃព្រះសម្មាសម្ពុទ្ធជាធម្មនិមិត្តឈ្មោះនាងកោតមីនឹងបានជាសាវិកានៃព្រះសាស្តាអង្គនោះនាងកោតមីនោះជាព្រះមាតុច្ឆាជាអ្នករក្សានៅជីវិតនៃព្រះពុទ្ធនោះហើយនឹងបាននៅធរដ៏ប្រសើរលើសជាងភិក្ខុនៃទាំងឡាយជាអ្នកដឹងនៅរាត្រីដ៏វែងមានអាយុវែងពួកនាងឃើញកាលពីអតីតជាតិព្រះពុទ្ធបតមតរៈនឹងឃើញភិក្ខុប្រសំពុទ្ធតែងតាំងស្ត្រីម្នាក់ប្រថេរីម្នាក់តំណែងជាអ្នកប្រសើរដឹងនៅរាត្រីជាពមៀតុឆានាងធ្វើបុណ្យប្រាថ្នាសូមឲ្យបានម្ដាយមីងព្រះនៅជាណាមួយម្ដាយមីងបកើតព្រះនឹងធ្វើបុណ្យប្រាថ្នាពីជាតិមុនទៀតណាដូចយើងអ្នកខ្លះបកាយរោស៊ីអញ្ចឹងមិនមែនតែធ្វើបុណ្យមួយជាតិនឹងទេកើតមករូបស្អាតរូបស្អាតរូបល្អមិនតែធ្វើបុណ្យប្រាថ្នាមួយជាតិនឹងទេជាច្រើនជាតិណាស់មកហើយហើយមានអ្នកខ្លះទៅច្រៀងច្រៀងបរោះដាច់គេនឹងមិនប្រាថ្នាបុណ្យមួយជាតិនឹងទេហើយអង្គខ្លះទៅនិយាយធေါ်និយាយបរោះដាច់គេមានប្រគុណម្ចាស់អង្គខ្លះសុទ្ធតែប្រាថ្នាធ្វើបុណ្យកសាងពីជាតិមុនមកនឹងគ្រានោះខ្ញុំបានស្ដាប់នៅព្រះពុទ្ធដីកានោះក៏មានចិត្តរីករាយបានបំរើនៅព្រះចិនស្រីដោយបច្ច័យទាំងឡាយដរាបដល់អស់ជីវិតតមកខ្ញុំក៏ធ្វើមរណកាលខ្ញុំបានទៅកើតនៅក្នុងពពួកទេវតាចន់តាវតឹងសម្រាប់នៅសេចក្តីប្រាថ្នាទាំងពួងបានគ្របសង្កត់នៅទេវតាទាំងឡាយដតីដោយអង្គទាំងឡាយ10យ៉ាងគឺទី1រូបរូបស្អាតទី2សំឡេងពរោះទី3ក្លិនក្រអូបរសទី4រសទី5សភ័ទី6អាយុវែងទី7ពណ៌សបុលការសកាយល្អទី8សុខទី9យសនិងទី10នឹងអធិបតីបានคลายជាប្រពន្ធប្អិនទៀតបានคลายជាប្រពន្ធប្អិនខ្ញុំត្រូវខ្ចលគឺកម្មបកផាត់ទៅអន្តូលនៅក្នុងសង្សារវត្តបានស្លាប់ពីជាតិនឹងទៅទៅកើតជាទាសក្រាមទៅកើតតកូលអ្នកម្រើគេក្នុងស្ដាច់
ឈ្មោះថាកាសិកៈក្នុងរវាងដែលគ្មានពពុទ្ធអត់មានពពុទ្ធទេបានទៅកើតនៅក្នុងផ្ទះនៃទាសៈនៅក្នុងនគរបរិណសីដោយបាបកម្មដែលធ្វើជាតិមុនមុនហើយបានជាព្រះភរិយារបស់ប្រធានទាសៈអ្នកអំរើគេចាត់មានប្រធានណាគេត្រូវមើលការខុសត្រូវអ្នកអំរើទាំង500ហើយនាងនឹងបានជាប្រធានប្រពន្ធប្រធានចាត់ចែងអ្នកអំរើទាសៈទាំង500នឹងទៀតនៅក្នុងកាលមុននៃថ្ងៃចូលវស្សាមានព្រះបច្ចេកពុទ្ធចំនួន500ព្រះអង្គបានហោះមកអំពីភ្នំនន្ទមូលដែលតាំងនៅក្នុងព្រៃហេមពៀនចោះមកត្រង់ព្រៃអិសិបតនៈគឺនៅរបស់នៅព្រៃអិសីចិត្តក្រុងបរិណសីភិក្ខុព្រះបច្ចេកពុទ្ធនឹង500ព្រះអង្គនិមន្តបិណ្ឌបាតដល់ម៉ោងបាត់ហើយទៀនហើយនឹងពងអានជក់ចិត្តផងឥឡូវដល់ម៉ោងជាស្រ័យនៅទីនេះជាស្រ័យនិទានហើយពុទ្ធបរិស័ទស្ដាប់ដល់កន្លែងនាងបជាដល់កន្លែងបជាបតិកោតមីពីជាមុនស្លាប់ពីសាសនាពពុទ្ធបតមតរៈទៅឋានសួគ៌ហើយចោះពីឋានសួគ៌មកកើតជាប្រពន្ធប្រធានអ្នកគ្រប់គ្រងទាសៈទាសៈអ្នកអំរើទាំង500នឹងពេលដែលនាងឃើញព្រះបច្ចេកពុទ្ធនិមន្តបិណ្ឌបាតហើយក៏សប្បាយរីករាយចំនួន500ព្រះអង្គកាលណាមានព្រះបច្ចេកពុទ្ធអត់មានពពុទ្ធទេកម្មណាដែលមានព្រះបច្ចេកពុទ្ធបានត្រាស់អត់មានព្រះពុទ្ធព្រះបច្ចេកពុទ្ធនឹងគឺលោកត្រាស់ដឹងតែមួយព្រះអង្គឯងមិនអាចទទួលមានអ្នកណាបានទេតែព្រះពុទ្ធព្រះអង្គត្រាស់ដឹងហើយទូមានអ្នកដតីបានទៀតនឹងគេហៅថាពពុទ្ធប៉ុណ្ណឹងទៀតណាសូមអនុមោទនីកណទានការសំដែងពធទេសនាខុសឆ្គងយ៉ាងណានិងសូមទានខន្តីអភ័យទោសដល់សំណាក់កណគុណម្ចាស់ពជាពុទ្ធបរិស័ទនិងសូមប្រគេនបុណ្យដល់លោកម្ចាស់គ្រប់ព្រះអង្គសាធុសាបរសិជនទាំងឡាយដែលយកចិត្តទុកដាក់ស្ដាប់កធរទេសនានិទានពីប្រវត្តិពុទ្ធសាវិកានិងសូមបានជាបច្ច័យរួចចាក់ទុកដល់នៅព្រះនិព្វាននៅក្នុងអនាគតជាតិកំបីឃ្លៀងឃ្លាតប្រែក្លាយទៅជាបការៈដតីឡើយសូមអនុមោទនីពុទ្ធបរិស័ទយើងដែលមានសទ្ធាចូលរួមសភៅកំពីបត្រៃ3ដកបត្រៃ3ដកនឹងមកក្បាល20,000 រៀលបើមកជាប់ $470 ដុល្លារតឹងហែទៅប្រគេនដល់ប្រសង5ជាប់និងនៅខែ8យើងនឹងសល់ប្រមាណថ្ងៃទៀតដល់ហើយទៀតណាហើយនឹងប្រគេនចង្ហាន់ប្រសង 1,000 អង្គនៅភ្នំសពៅខេត្តបាត់ដំបងនៅខែ10ខាងមុខនឹងប្រគេនចង្ហាន់ប្រសង ក្នុងមួយតុកនឹង $50ដុល្លារនឹងនៅស្រុកខ្ញុំកណាខ្ញុំបានណាទៀតណាមកតុក50ហើយកាន់អង្គមួយអង្គ100,000ប្រគេនមួយអង្គ100,000រៀលពុទ្ធបរិស័ទមានសទ្ធាក៏អាចតាក់ទងតាមរយៈខ្ញុំកណាខ្ញុំបានដុងចន្ទីនឹងដែលជាអ្នកគ្រប់គ្រងនៅប៉ុស្តិ៍វិសុនេះផ្ទាល់ដែលមានលេខទូរស័ព្ទ092 79 55 55 092 79 55 55មួយប្រព័ន្ធទៀតគឺប្រព័ន្ធស្មាត081 79 55 55និងប្រគុណម្ចាស់ហ៊ីភិរមដែលលោកសហការជួយជានាយករងនៅប៉ុស្តិ៍វិទ្យុយើងនឹងលេខទូរស័ព្ទប្រគុណម្ចាស់គឺគុណម្ចាស់ហ៊ីភិរមលេខមិត្តហ្វូនខ្ញុំកណាខ្ញុំបាទសែលខាតនិងស្មាតប្រគុណម្ចាស់ហ៊ីភិរមមិត្តហ្វូន06 34 04ដង
06 34 04ដងសុខោបញ្ញាសអុជាយោការបំពេញបុណ្យកុសលរមែងបានទទួលនៅសេចក្តីសុខសេចក្តីចម្រើនសូមអនុមោទនា